Ok, xong chụp đi xuống bộ nọc nhé, chụp kiaใน video មួយទៀតពី Khmer Knowledge សម្រាប់បងប្អូនមួយចំនួនដែលអត់ទាន់បានចុច subscribe នៅ channel Khmer Knowledge បងប្អូនអាចធ្វើការចុច subscribe មកគឺទទួលបានវីដេអូជារៀងរាល់ថ្ងៃហើយនៅក្នុងវីដេអូនេះគឺខ្ញុំនឹងនាំជូននៅចំណេះដឹងមួយទៀតសម្រាប់បងប្អូនទាំងអស់គ្នាដែលធ្វើឯកសារធ្វើអត្ថបទទៅសេសភៅឬក៏ធ្វើសារណាអីអូខេថានៅពេលដែលយើងធ្វើការវាអត្ថបទរាប់រយទំព័ររបស់យើងពេលយើងវាហើយមានពាក្យណាមួយដែលយើងវាយទៅខុសឧទាហរណ៍លើពាក្យរយៈពេលនេះពាក្យរយៈនេះខ្ញុំវាយខុសអញ្ចឹងបើសិនជាបងប្អូន scroll ក្នុងទំព័រមួយមកកែអញ្ចឹងបងប្អូនយើងសម័យមើលតែយើងចំណាយពេលប្រហែលថ្ងៃដើម្បីរើសពាក្យហ្នឹងក្នុងការកែអស់ព្រោះគ្រូទៅបណ្ឌិតទៅពាក្យហ្នឹងគឺបងប្អូនសេខុសហើយអញ្ចឹងគាត់ឲ្យយើងមកកែវិញអញ្ចឹងអត្ថបទយើងគឺច្រើនណាស់អក្សរអញ្ចឹងយើងធ្វើម៉េចដើម្បីកែវាបានអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំទៅសេពាក្យអានេះខ្ញុំទៅសេពាក្យត្រូវពាក្យដែលត្រូវគឺពាក្យនេះអូខេពាក្យដែលត្រូវបាទពាក្យនេះអញ្ចឹងខ្ញុំចង់យកពាក្យនេះមកជំនួសឲ្យពាក្យរយៈពេលនេះរយៈនេះតើខ្ញុំជំនួសដូចម្ដេចអូខេអញ្ចឹងវិធីគឺងាយទេគឺទីបងប្អូនបើសិនជាបងប្អូនចង់រកពាក្យហ្នឹងថាមានប្រមាណគឺបានអូខេបងប្អូនអាចចូល view ហើយបងប្អូនអាចយកពាក្យថាអូខេនេះយកពាក្យនេះមកបាទតោះមកយើងគ្រាន់អានេះដោយសារនៅនេះបើសិនជាយើងចង់សរសេរក៏បានដែរក៏ប៉ុន្តែនៅលើនេះពេលដែលយើងសរសេរអក្សរខ្មែរវាចេញជ្រុងវាស្គាល់ទេអញ្ចឹងខ្ញុំឲ្យបងប្អូន copy ពាក្យនេះមកបាទសំទោសគឺ copy ពាក្យនេះពាក្យដែលយើងចង់រើមើលតើពាក្យហ្នឹងវាមានប្រមាណពាក្យបងប្អូនអាច copy គឺខ្ញុំ Ctrl C តែម្ដងបាទពេលខ្ញុំផាសបន្តិចនេះក៏ខ្ញុំផាសមកវា search ឲ្យហើយនេះវានៅក្នុងបន្ទាត់ណាគឺវាបង្ហាញយើងនៅទីនេះទាំងអស់បងប្អូនអាចចេញនៅទីនេះគឺវាបង្ហាញបងប្អូនហេគឺវាបង្ហាញថាពាក្យហ្នឹងគឺយើងខុសកន្លែងណាខ្លះអូខេអញ្ចឹងងាយស្រួលបើសិនជាបងប្អូនអត់ដឹងពីវិធីវាតើបងប្អូនចំណាយពេលប្រហែលក្នុងការកែពាក្យហ្នឹងមួយអូខេអានេះគឺវានឹងបង់សរដិតនេះយើងអញ្ចឹងបន្ទាប់ពីនេះតើយើងត្រូវធ្វើដូចម្ដេចបាទតើយើងត្រូវធ្វើដូចម្ដេចដើម្បីបដូរពាក្យហ្នឹងអញ្ចឹងដើម្បីបដូរពាក្យហ្នឹងខ្ញុំឲ្យបងប្អូនធ្វើការវាយនៅ shortcut key មួយដែលខ្ញុំតែងបង្ហាញបងប្អូនគឺ key control បូកជាមួយនឹងអក្សរហាអូខេគឺយើងចុចពីហ្នឹងមកគឺនឹង load ទៅដល់អូខេបាទខ្ញុំចុច control បូកនឹងអក្សរហាគឺវានឹង load បែបនេះអានេះដោយសារតែខ្ញុំធ្លាប់ធ្វើម្ដងនៅលើពាក្យហ្នឹងបាទអញ្ចឹងពាក្យដែលយើងត្រូវការរកគឺពាក្យណាគឺពាក្យនេះគឺនេះអូខេបងប្អូនអាច select នៅលើពាក្យហ្នឹងមកដោយសារវាអត់នេះខ្ញុំ copy វាអូខេខ្ញុំ Ctrl C copy វាហើយខ្ញុំ Ctrl V ផាសនៅទីនេះអញ្ចឹងពាក្យដែលខ្ញុំចង់ replace គឺពាក្យនេះបាទពាក្យនេះពាក្យដែលខ្ញុំចង់ replace អូខេខ្ញុំ Ctrl C ខ្ញុំមកដាក់ទីនេះពេលដែលយើងចង់ replace គ្រាន់ខ្ញុំចុចពាក្យថា replace គឺវានឹងសួរយើងថាយើងចង់ replace ពាក្យហ្នឹងអត់បើយើងចង់គឺអូខេទៅអញ្ចឹងពេលដែលយើងចុចមកវា load ដល់ពាក្យនេះអញ្ចឹងបើសិនជាយើងចុច replace គឺវា replace ពាក្យហ្នឹងវា load មកក្រោមទៀតបងប្អូនឃើញតែបើសិនជាយើងចង់ replace ទាំងអស់គាត់បងប្អូន replace all មកគឺពាក្យហ្នឹងគឺវាមានចំនួន4ពាក្យដែលវាត្រូវធ្វើការ replace អូខេគឺរួចរាល់តែម្ដងអញ្ចឹងបងប្អូនអាច search ពាក្យហ្នឹងមកគឺពាក្យហ្នឹងគឺអត់មានពាក្យណាដែលយើងសេខុសទេអានេះខ្ញុំលុបចោលវិញដោយសារខ្ញុំចង់យកវាមកប្រើនៅទីនេះដោយសារនេះគឺវាអក្សរខ្មែរទៅបងប្អូនមើលឃើញអញ្ចឹងខ្ញុំគិតថាវាជាចំណុចសំខាន់មួយនៅក្នុងការប្រើប្រាស់សម្រាប់បងប្អូនមួយចំនួនដែលយើងអត់ទាន់ដឹងគឺបងប្អូនអាចមើលនៅវីដេអូនេះបានហើយអាចចែករំលែកទៅកាន់មិត្តភ័ក្តិឬក៏បងប្អូនរបស់យើងដែលអត់ទាន់ដឹងហើយសម្រាប់ចំណេះដឹងជាច្រើនគឺបងប្អូនគ្រាន់តែចូលទៅកាន់ Channel Khmer Knowledge គឺជាការរួចរាល់បាទសូមអរគុណ